ប៉ុន្តែក្នុងព្រះគម្ពីរបានចែងថាគុំប្រើព្រះនាមរបស់ព្រះអង្គដោយអាសាឥតបានការតើរបៀបណាខ្លះដែលមនុស្សអាចប្រើព្រះនាមរបស់ព្រះអង្គតាមរបៀបដែលអាសាឥតបានការទី1តាមរយៈការដែលយើងអធិដ្ឋានដោយខុសឆ្គងយើងអធិដ្ឋានខុសឆ្គងនៅក្នុងសភាកិច្ចការជំពូកទី19ខទី13និយាយអំពីក្រុមជនជាតិយូដាមួយក្រុមជនជាតិយូដាមួយក្រុមនេះគេឃើញពួកសិស្សរបស់ព្រះអង្គដេញវិញ្ញាណអាក្រក់ដោយក្នុងនាមព្រះយេស៊ូវគ្រីស្ទគេថាអូល្អតែប៉ុណ្ណេះយើងស្គាល់ហើយឈ្មោះនេះជាឈ្មោះទឹកឈ្មោះនេះជាឈ្មោះដែលមានអាគមខ្លាំងយើងនឹងប្រើប្រាស់ឈ្មោះនេះគេឃើញពួកសិស្សដេញវិញ្ញាណអាក្រក់គេថាយើងក៏ស្គាល់ដែរយើងក៏ចេះប្រើពាក្យនឹងដែរមានអីកើតឡើងពេលដែលមានបុរសម្នាក់ត្រូវមានសង្កត់សង្កិននៅក្នុងផ្ទះមួយពួកមួយក្រុមនេះគេចាប់ដើមចូលទៅក្នុងផ្ទះក្នុងគម្ពីរបានចែង detail ដល់ថ្នាក់ហ្នឹងឯងលំអិតដល់ថ្នាក់ហ្នឹងដល់ថ្នាក់ហ្នឹងឯណាអានេះខ្ញុំក៏ជួយឲ្យលោកបងប្អូនយល់ដែរគេចូលក្នុងផ្ទះមួយគេថាវិញ្ញាណអាក្រក់មនុស្សដែលវិញ្ញាណអាក្រក់ធ្វើទុកនៅណាប្រហែលជាមាននរណាម្នាក់ប្រាប់គេដល់កន្លែងនេះក្នុងបន្ទប់មួយនេះល្អចូលក្នុងបន្ទប់គេប្រាប់គូកនគេបិទទ្វារចាក់សោហើយយកកូនសោមកនេះបោះកូនសោចោលវិញ្ញាណមួយនេះឯងរត់មិនរួចទេថ្ងៃនេះបន្ទាប់មកគេចូលទៅកាន់អ្នកវិញ្ញាណអាក្រក់នោះគេថាយើងបញ្ជាពួកឯងក្នុងព្រះនាមព្រះយេស៊ូវដែលលោកប៉ូលោកប៉ូលម្នាក់នោះប្រកាសចូលចេញទៅមានអីកើតឡើងវិញ្ញាណនោះក៏បានងើបមុខឡើងមើលទៅកាន់ពួកគេតបទៅអ្នកទាំងនោះវិញថាយើងស្គាល់ព្រះយេស៊ូវហើយយើងក៏ដឹងថាលោកប៉ូលជានរណាដែរចុះឯងរកគ្នាវិញជានរណាគេណោះឥឡូវខ្ញុំសូមអស់លោកបងប្អូនសម័យមើលចូលទៅក្នុងបន្ទប់មួយដូចក្រាន់បើណាស់អញ្ចឹងអត់ជឿព្រះអង្គទេអត់ចោះចូលជីវិតទៅក្រោមសិទ្ធិអំណាចរបស់ព្រះអង្គទេមានអីកើតឡើងពេលដែលយើងអត់ចោះចូលសិទ្ធិអំណាចរបស់យើងជីវិតរបស់យើងថ្វាយទៅព្រះអង្គយើងអត់ចោះចូលជាមួយព្រះអង្គផងហើយយើងទៅប្រើសិទ្ធិអំណាចរបស់ព្រះអង្គបើមនុស្សម្នាក់គាត់ទៅនិយាយថាខ្ញុំចូលទៅកងពលទាហានថ្ងៃហ្នឹងហើយខ្ញុំប្រាប់ទាហានថាទាហានចេញពីកងពលទាំងអស់តោះទៅធ្វើសឹកទាហាននឹងសួរគាត់វិញថាអ្នកឯងជានរណាឬភាសាសាមញ្ញគេសួរសាក់ម៉ានកន្លែងនេះកន្លែងតែកន្លែងមាសួរសាក់ម៉ានខ្ញុំស្គាល់ព្រះយេស៊ូវខ្ញុំស្គាល់លោកប៉ូលចុះដែងមកពីណាវិញ្ញាណអាក្រក់នោះចាប់ដើមក្រោកឡើងទាយមើលមានអីកើតឡើងកូនសោកូនសោដែលចូលទៅពីមុនដូចក្រាន់បើណាបន្ទាប់មកបើសិនបើយើងមើលរឿងតុក្កតាវិញយើងឃើញបែកផ្សែងពេញនឹងទាំងអស់បន្ទប់បែកផ្ទុះភុងផាំងភុងផាំងអូខេក្នុងកាពីបានចែងថាពួកគេរត់ចេញពីផ្ទះនោះទាំងរបូតខោរបូតអាវហើយរងរបួសទៀតបើអស់លោកបងប្អូនចង់សម័យសម័យរឿង Tom and Jerry ពេលដែលតួឆ្កែចាប់អាឆ្មាបានហើយចាប់តពងយកមកលើឃើញភុងផាំងភុងផាំងរបូតខោរបូតអាវគេគិតថាព្រះនាមរបស់ព្រះអង្គជានាមដែលគួរឲ្យលេងសើចបានមិនចោះចូលទៅក្នុងព្រះនាមរបស់ព្រះអង្គប៉ុន្តែប្រើព្រះនាមរបស់ព្រះអង្គប្រយោជន៍គេឈ្មោះដល់គេគេគិតថាគេអត់ចាំបាច់ចោះចូលជាមួយព្រះអង្គប៉ុន្តែប្រើព្រះនាមនេះដើម្បីធ្វើឲ្យគេបានខ្ពង់ខ្ពស់ក្រាន់បើមុខមាត់
នេះជារបៀបមួយដែលគេប្រើប្រាស់ព្រះនាមរបស់ព្រះអង្គអាសាឥតបានការនៅក្នុងយ៉ាកបជំពូក4ខទី3បងប្អូនទូសូមដែរតែឥតបានទទួលព្រោះបងប្អូនទូសូមដោយបំណងអាក្រក់គឺបងប្អូនចង់បានសម្រាប់បំពេញចិត្តស្រើបស្រាលរបស់ខ្លួនប៉ុណ្ណោះព្រះអង្គមានប្រាំទូថាអ្នករាល់គ្នាទូសូមដែរលោកយ៉ាកបសំទោសគាត់មានប្រសាសន៍ថាអ្នករាល់គ្នាទូលសូមដែរអធិដ្ឋានឲ្យបញ្ចប់ដោយក្នុងព្រះនាមព្រះយេស៊ូវគ្រីស្ទពិតជាបាននិយាយចឹងមែនពិតជាបានប្រកាសមែនប្រកាសដោយជំនឿទៀតប៉ុន្តែគាត់ថាអ្នកប្រកាសក្នុងនាមរបស់ព្រះអង្គដោយសារបំណងអាក្រក់ដោយសារសម្រាប់ចិត្តស្រើបស្រាលផ្ទាល់ខ្លួនអ្នករាល់គ្នានឹងមិនទទួលបានឡើយពាក្យចិត្តស្រើបស្រាលកន្លែងនេះភាសាដើមមានន័យថាឈឺហើយស្មុគស្មាញហើយវិលក្បងឈឺហើយវិលក្បងឈឺហើយធ្វើឲ្យជីវិតយើងគឺស្មុគស្មាញឲ្យជីវិតយើងអញ្ញេអញ្ញៃហ្មងអញ្ញេអញ្ញៃហ្មងមានន័យថាម៉េចកន្លែងនេះលោកយ៉ាកបក៏ចង់និយាយថាចេះអ្នករាល់គ្នាសូមចង់បានរបស់នឹងណាប៉ុន្តែចង់បានរបស់នឹងមិនមែនដើម្បីថ្វាយសិរីល្អទៅដល់ព្រះរាជរបស់ព្រះជាម្ចាស់ក្នុងព្រះម៉ាថាយចំពុកទី6ខទី33បានចែងថាស្វែងរកព្រះរាជរបស់ព្រះអង្គជាមុនសិនរបស់របរទាំងអស់នោះមកតាមក្រោយនៅក្នុងសភុម៉ាថាយចំពុកទី6ខទី10ពេលដែលព្រះយេស៊ូវគ្រីស្ទព្រះអង្គបានបង្រៀនពួកសិស្សរបស់ព្រះអង្គព្រះអង្គបានប្រាប់ថាឱព្រះវរបិតាដែលគង់នៅស្ថានរំសុកជាព្រះដ៏បរព្រះនាមរបស់ព្រះអង្គជាព្រះនាមដ៏បរិសុទ្ធសូមឲ្យព្រះនាមរបស់ព្រះអង្គបានថ្កុំថ្កើងឡើងសូមឲ្យព្រះហឫទ័យព្រះអង្គបានសម្រេចនៅផែនដីដូចនៅនគរឋានសួគ៌ដែរព្រះអង្គគាត់ប្រហារតេឲ្យយើងជាគ្រឹះបរិស័ទរស់នៅមានរបស់របរទាំងអស់នោះដូចគ្នាព្រះអង្គគាត់ប្រហារតេឲ្យយើងមានអ្វីៗទាំងអស់ដែលយើងត្រូវការនៅក្នុងជីវិតប៉ុន្តែព្រះអង្គគាត់ប្រទានយើងរស់នៅដោយជាតំណាងរបស់ព្រះអង្គនៃនគរឋានសួគ៌ព្រះអង្គអត់ចង់ឲ្យយើងគ្រាន់តែទូសូមព្រះអង្គដោយសារបំណងអាក្រក់ចង់បានបំពេញតាមមហិច្ឆតាផ្ទាល់ខ្លួនចង់បានគេឈ្មោះផ្ទាល់ខ្លួនចង់បានរបស់របរទាំងអស់នោះសម្រាប់តែខ្លួនលោកយ៉ាកបថានេះគឺជាបំណងអាក្រក់អ្នករាល់គ្នាទូសូមដែរតែសូមអត់បានប្រសិនបើព្រះជាម្ចាស់ឲ្យទៅអ្នកអ្នកនឹងឈឺហើយជីវិតរបស់អ្នកនឹងអញ្ញែញ៉ៃហ្មងអញ្ចឹងបានព្រះអង្គមិនឲ្យអញ្ចឹងបានព្រះអង្គមិនឲ្យមិនមែនព្រះអង្គអាចឲ្យបានទេប៉ុន្តែដោយសារព្រះអង្គស្រឡាញ់កូនរបស់ព្រះអង្គបើព្រះអង្គហ៊ានឲ្យរបស់នឹងទៅកូនរបស់ព្រះអង្គកូនរបស់ព្រះអង្គនឹងឈឺហើយអញ្ញែញ៉ៃហ្មងជីវិតគេនឹងស្មុគស្មាញមកជីវិតហ្មងគេនឹងមិនអាចទៅកន្លែងដែលព្រះអង្គត្រាស់ហៅឲ្យគេទៅបានគេនឹងមិនអាចធ្វើអ្វីដែលព្រះអង្គត្រាស់ហៅឲ្យគេធ្វើបានទេដោយសារគេបានរបស់មួយនឹងជួនកាលយើងអធិដ្ឋានព្រះអង្គទូបង្គំចង់បានអ្នកនេះធ្វើជាប្រពន្ធរបស់ទូបង្គំព្រះអង្គទូបង្គំចង់បានអ្នកនេះធ្វើជាប្តីរបស់ទូបង្គំពេលខ្លះយើងអធិដ្ឋានមិនមែនអធិដ្ឋានឲ្យសេចក្តីសុខសាន្តរបស់ព្រះអង្គបំណងរបស់ព្រះអង្គកើតឡើងលើបុគ្គលនោះយើងអធិដ្ឋានដាក់ស្នេហ៍ពេលខ្លះគ្រឹះបរិស័ទអធិដ្ឋានដាក់ស្នេហ៍ដល់អត់ដឹងខ្លួនសំបីទៅកាន់អ្នកចិត្តខាងថាអធិដ្ឋានថ្មអាត្មានិយមហើយហ្នឹងសុំប្រាប់អ្នកចិត្តខាងយើងឥឡូវអធិដ្ឋានម៉ាក់ហ្នឹងគឺអាត្មានិយមហើយយើងគួរអធិដ្ឋានព្រះអង្គសូមប្រទានប្តីដែលល្អដល់គាត់ទុំគុំល្អណាស់បងជួយទុំគុំឲ្យល្អបានទេបាទគុំអធិដ្ឋានដាក់ស្នេហ៍អូខេព្រះអង្គមិនប្រទានឲ្យពីព្រោះប្រសិនបើអ្នកនឹងបានបើសិនបើអ្នកបានអ្នកនឹងធ្វើជាគូសកររបស់អ្នកមិនថាជាប្តីឬជាប្រពន្ធទេព្រះអង្គទតឃើញ10ឆ្នាំខាងមុខវានឹងទៅជាយ៉ាងម៉េចជីវិតយើងអង្គុយឈឺហើយវិលក្បងរាល់ថ្ងៃដោយសារបុគ្គលនឹងហ្មង
ចឹងបានព្រះអង្គអត់ឆ្លើយតបអេមែនចឹងពេលខ្លះយើងត្រូវអរគុណព្រះអង្គនៅពេលយើងអធិដ្ឋានទូសុំហើយព្រះអង្គអត់ឆ្លើយតបយើងគួរអរគុណព្រះអង្គទៅគុំនិយាយថាព្រះអង្គអើយទូបង្គំឈឺបេះដូងឈឺត្រង់នេះក្រាបទូលទូបង្គំឈឺត្រង់នេះពេលខ្លះយើងទូសុំព្រះអង្គនៅរបស់របរមួយចំនួនព្រះអង្គអត់ឲ្យពីព្រោះព្រះអង្គដឹងថានៅពេលដែលព្រះអង្គអធិដ្ឋានបើសិនបើយើងអធិដ្ឋានឲ្យព្រះអង្គឲ្យរបស់របរទាំងអស់នោះនឹងធ្វើឲ្យជីវិតរបស់យើងឈឺចាប់នឹងធ្វើឲ្យជីវិតរបស់យើងរងទុក្ខលំបាកនៅពេលក្រោយព្រះអង្គអត់ឆ្លើយតបដោយសារយើងអធិដ្ឋានខុសឆ្គងយើងប្រើព្រះនាមរបស់ព្រះអង្គនៅក្នុងផ្លូវមួយដែលអាសាឥតបានការអីគេទៀតដែលមនុស្សប្រើព្រះនាមរបស់ព្រះអង្គដែលអាសាឥតបានការពេលខ្លះមនុស្សមួយចំនួនមានអំណោយទានខាងថ្លែងព្រះបន្ទូលប៉ុន្តែយើងថ្លែងលើសបន្តិចយើងថ្លែងដើម្បីយកគេចំណេញផលតខ្លួននៅក្នុងសភុយេរេមីជំពូកទី23ខទី25យើងលឺពាក្យដែលជាករៃទាំងនោះថ្លែងក្នុងនាមយើងពួកគេនិយាយភូតផលគឺពោលថាគេសុបិនឃើញដូច្នេះគេសុគិតបិនឃើញដូច្នោះជាករៃទាំងនោះមានចិត្តគំនិតបែបណាសំទោសជាករៃតើជាករៃទាំងអស់នោះមានគំនិតបែបណាបានជាគេតែងតែចូលចិត្តថ្លែងពាក្យភូតផលបោកប្រាស់តាមទំនឹងចិត្តរបស់ខ្លួនយ៉ាងដូច្នេះមនុស្សមួយចំនួននិយាយថាអូព្រះអង្គប្រាប់ខ្ញុំថាអញ្ចេះព្រះអង្គប្រាប់ខ្ញុំថាអញ្ចោះប៉ុន្តែតាមការពិតនឹងគឺជាចិត្តគំនិតបបតខ្លួនរបស់គាត់ទេអូព្រះអង្គប្រាប់ថាអ្នកត្រូវតែរៀបការជាមួយខ្ញុំបងប្អូនស្រីស្រីពេលដែលឮពាក្យហ្នឹងណារត់ចេញឲ្យឆ្ងាយពីម្នាក់ហ្នឹងហ្មងអូខេជុងការយើងប្រើប្រាស់ពាក្យមួយចំនួនដើម្បីប្រយោជន៍តខ្លួនខ្ញុំមិននិយាយថាចឹងលោកគ្រូព្រះអង្គនឹងមិនដែលមានព្រះបន្ទូលលើគូសកលខ្ញុំធ្លាប់ឮទីបន្ទាល់មួយចំនួនដែលមនុស្សមួយចំនួនគាត់ពិតជាឮពីព្រះអង្គមែនគាត់មានចិត្តក្លាហានប្រាប់នារីនោះមែន20ឆ្នាំក្រោយគាត់បានការជាមួយគ្នាមែនអ្នកណាចង់រងចាំ20 30ឆ្នាំក៏បានដែរអូខេខ្ញុំធ្លាប់ឮមែនខ្ញុំធ្លាប់ឮទីបន្ទាល់ទាំងអស់ហ្នឹងមែនប៉ុន្តែក៏មានមនុស្សមួយចំនួនតាមពិតជាបំណងចិត្តរបស់គាត់មិនមែនជាអ្វីដែលគាត់ឮតាមពិតគាត់គិតខ្លាំងពេករហូតដល់គាត់ដេកយល់សពគាត់សម័យសម័យនៅក្នុងយុសពហើយគាត់ថាគាត់ទទួលសុបិននិមិត្តតហេតុមកពីព្រះជាម្ចាស់អូខេមនុស្សមួយចំនួនបានថ្លែងព្រះបន្ទូលរបស់ព្រះអង្គដោយសារដើម្បីដាក់គំនាបទៅលើនរណាម្នាក់ដែលនៅជុំវិញខ្លួននេះคล้ายទៅជាអ្វីមួយដែលសម្រាប់កេងចំណេញដើម្បីប្រយោជន៍តខ្លួនដោយប្រើថាព្រះអង្គម្ចាស់មានព្រះបន្ទូលថាអ្នកត្រូវតែស្ដាប់ខ្ញុំអ្នកត្រូវតែធ្វើចេះអ្នកត្រូវតែធ្វើចុះនេះគឺជាអ្វីមួយដែលមនុស្សបានប្រើប្រាស់ព្រះនាមរបស់ព្រះអង្គតាមរបៀបដែលខុសឆ្គងរបៀបណាខ្លះទៀតដែលមនុស្សអាចប្រើប្រាស់ព្រះនាមរបស់ព្រះអង្គតាមរបៀបខុសឆ្គងគឺតាមរយៈយើងប្រកាសជាសាធារណៈនៅក្នុងលេវីវិន័យជំពូកទី19ខទី12មិនត្រូវយកព្រះនាមយើងទៅស្បត់បំពាននោះឡើយធ្វើដូច្នេះអ្នករាល់គ្នាបន្ទាបបន្ថោកព្រះនាមនៃព្រះរបស់អ្នករាល់គ្នាយើងជាព្រះអម្ចាស់ព្រះអង្គប្រាប់ទៅកាន់ពួកលេវីថាហាមយកឈ្មោះយើងទៅស្បត់គុំនិយាយថាខ្ញុំនឹងធ្វើពាក្យនេះតាមពាក្យរបស់ខ្ញុំក្នុងព្រះនាមរបស់ព្រះជាម្ចាស់ព្រះអង្គថាគុំបទាបបថោកឈ្មោះយើងឲ្យសោះគុំយកឈ្មោះយើងទៅថោកជាមួយនឹងឈ្មោះរបស់អ្នកនិយាយមកតែខ្លីគុំយកឈ្មោះយើងទៅថោកជាមួយនឹងសមត្ថភាពរបស់អ្នកដែលអ្នកមិនអាចធ្វើអានឹងបានផងហើយប្រើនាមយើងទៅអមជាមួយគុំធ្វើឲ្យសោះយើងជាព្រះអម្ចាស់ព្រះនាមរបស់ព្រះអង្គជាព្រះនាមដ៏វិសុទ្ធ
ជានាមដែលការពារជានាមដែលផ្គត់ផ្គង់ជានាមដែលប្រោះឲ្យជាជានាមដែលដឹកនាំជានាមដែលជួយយើងទាំងអស់គ្នាដែលជាកូនរបស់ព្រះអង្គដែលជារាជរបស់ព្រះអង្គដើម្បីឲ្យយើងអាចបំពេញសក្តានុពលដែលព្រះអង្គបង្កើតយើងដើម្បីបំពេញដូច្នេះព្រះអង្គប្រាប់ទៅជនជាតិលេវីពួកក្រុមលេវីដែលជាអ្នកបម្រើក្នុងព្រះដំណាក់របស់ព្រះអង្គថាហាមប្រើព្រះនាមព្រះអង្គយកទៅស្បត់លេវីតដាចំពុក26ខទី1ខទី6ពួកគេត្រូវតែវិសុទ្ធសម្រាប់ព្រះរបស់ខ្លួនហើយមិនបន្ទាបបន្ថោកព្រះនាមព្រះរបស់ខ្លួនទេត្បិតពួកគេមានមុខងារជាយ៉ាញ់បូជាថ្វាយយ៉ាញ់បូជានឹងអាហារដល់ព្រះអម្ចាស់ជាព្រះរបស់ខ្លួនដូច្នេះពួកគេត្រូវតែវិសុទ្ធគំប្រើព្រះនាមរបស់ព្រះអង្គប្រកាសព្រះនាមរបស់ព្រះអង្គសន្យាដោយយកព្រះនាមរបស់ព្រះអង្គយកទៅដាក់នេះគឺជារបៀបមួយដែលប្រើប្រាស់ព្រះនាមរបស់ព្រះអង្គតាមរបៀបដែលខុសឆ្គងព្រះចៅផារ៉ោនបានមាក់ងាយព្រះនាមរបស់ព្រះអង្គព្រះចៅផារ៉ោនបានបន្ទាបបន្ថោកព្រះនាមរបស់ព្រះអង្គព្រះចៅផារ៉ោនគឺជាមនុស្សដែលនាំឲ្យមានគ្រោះទុរភិក្សនៅក្នុងស្រុកអេស៊ីបមានទុកទោសដល់ព្រះចៅផារ៉ោនផ្ទាល់ហើយនឹងរាសរបស់ព្រះចៅផារ៉ោនផ្ទាល់ដោយសារព្រះចៅផារ៉ោនគិតថាចេះងារផារ៉ោនមិនមែនជាឈ្មោះស្ដាច់ទេប៉ុន្តែជាងារជាបរមងាររបស់ស្ដេចផារ៉ោនមានន័យថាជាមនុស្សដែលខ្ពង់ខ្ពស់លើអស់ទាំងអ្នកដតីជាមនុស្សជាព្រះដែលអាចបញ្ជាលើព្រះដតីបានអញ្ចឹងបានជាអេស៊ីបមានព្រះជាច្រើនព្រះនីមួយនីមួយតំណាងកិច្ចការនីមួយនីមួយគេចង់បានមានការអីកើតឡើងគេហៅអ្នកតំណាងដែលជាមេធ្មប់នៃព្រះនោះមកហើយបច្ចៅផារ៉ោនជាអ្នកដែលបញ្ជាដើម្បីឲ្យមេធ្មប់នោះទៅនិយាយជាមួយព្រះដែលទទួលខុសត្រូវផ្នែកនឹងធ្វើកិច្ចការដែលគេចង់បានដូច្នេះពាក្យផារ៉ោនឬបរមងារផារ៉ោនជាបរមងារមួយដែលស្ដេចគិតថាស្ដេចខ្ពស់ជាងអ្នកណាទាំងអស់អញ្ចឹងបានជាពេលដែលលោកម៉ូសេចូលទៅកាន់ព្រះចៅផារ៉ោនហើយប្រាប់ថាអ៊ីហៀអាសាអ៊ីហៀជាអ្នកប្រាប់ខ្ញុំឲ្យមកទីនេះព្រះអម្ចាស់ដែលជាព្រះលើអស់ទាំងព្រះព្រះអម្ចាស់ដែលមានប្រជញ្ញគង់នៅព្រះអម្ចាស់ដែលពីមុនមកព្រះអង្គមានប្រវត្តិមានស្រាប់ព្រះអង្គគ្មានទីកំណើតព្រះអង្គគ្មានទីបញ្ចប់ព្រះអង្គដែលអត់ត្រូវការអីទាំងអស់ព្រះអង្គជាព្រះដែលលើអស់ទាំងព្រះប្រាប់ខ្ញុំមកឲ្យនាំជនជាតិអ៊ីស្រាអែលទៅផារ៉ោនថាតាមពិតយើងជាព្រះអង្គតាយើងជាអ្នកដែលមានឋានៈខ្ពស់ជាងគេព្រះអង្គម្ចាស់នេះមកពីណាយើងអត់ស្គាល់ដោយសារអំណួតរបស់គាត់ដោយសារគាត់មិនចោះចូលជាមួយព្រះអង្គដោយសារគាត់មិនបន្ទាបខ្លួនចំពោះព្រះអង្គនាំឲ្យមានគ្រោះទុរភិក្សនាំឲ្យមានគ្រោះអាសន្នដល់ក្នុងជីវិតរបស់គាត់ហើយនឹងអស់អ្នកដែលនៅជុំវិញគាត់ស្អីគេដែលយើងអាចរៀនពីមេរៀននេះបន្ទាបខ្លួនចោះចូលនឹងព្រះនាមរបស់ព្រះអង្គដើម្បីយើងអាចទទួលប្រពរមកពីព្រះអង្គមកកាន់ជីវិតរបស់យើងអេមែនអេមែនបន្ទាបខ្លួនរបស់យើងចោះចំពោះព្រះនាមរបស់ព្រះអង្គដើម្បីឲ្យយើងអាចទទួលព្រះពរនៃអត្តន័យនៃព្រះនាមមួយនឹងក្នុងជីវិតរបស់យើងអេមែនដើម្បីឲ្យយើងរស់នៅខ្លាយទៅជាអំបិលឲ្យយើងរស់នៅខ្លាយទៅជាពន្លឺដល់អស់អ្នកដែលនៅជុំវិញយើងជនជាតិអ៊ីស្រាអែលពេលដែលគេរស់នៅក្នុងស្រុកអេស៊ីបអ៊ីស្រាអែលមានគេឈ្មោះមួយ
មានព្រះមួយអង្គដែលការពារពួកគេមានព្រះមួយអង្គដែលតែងតែផ្គត់ផ្គង់ពួកគេមានព្រះមួយអង្គតែងតែបង្ហាញរធានុភាពរបស់ព្រះអង្គនៅលើជីវិតរបស់ពួកគេជួយដូនតាពួកគេគេស្ដាប់ឮគេធ្លាប់មានពាក្យដំណាលថាអូពូជពងនេះជាពូជពងរបស់លោកអាប់រ៉ាហាំជាកូនចៅរបស់លោកយ៉ាកុបដែលព្រះអង្គដូរឈ្មោះពីយ៉ាកុបឲ្យទៅជាអ៊ីសរ៉ាអែលអូលោកយ៉ាកុបមានព្រះមួយអង្គឈ្មោះហៅថាព្រះដ៏ខ្ពង់ខ្ពស់បំផុតដែលព្រះអង្គបានបង្ហាញរធានុភាពរបស់ព្រះអង្គទៅការពារលោកយ៉ាកុបអូឥឡូវនេះគឺជាកូនចៅរបស់លោកយ៉ាកុបរស់នៅក្នុងស្រុកយើងប៉ុន្តែកូនចៅរបស់លោកយ៉ាកុបផ្សាយគុំព្រះផ្សេងៗដូចជនជាតិអេស៊ីបដែររហូតដល់អេស៊ីបអត់អាចស្គាល់ថាមួយណាកូនចៅរបស់មួយណាជនជាតិអេស៊ីបក៏លេចមើលទៅកូនចៅអ៊ីស្រាអែលគ្រប់ផ្សាយគុំដូចតែព្រះគ្រប់ផ្សាយគុំព្រះយើងដែរណាដូចគ្នាណាកូនចៅអ៊ីស្រាអែលពិសេសខ្លាំងណាពេលដែលបើចៅផារ៉ោនមើលទៅកាន់អ៊ីស្រាអែលពិសេសខ្លាំងណាបើជនជាតិអេស៊ីបផ្សាយគុំរូបសំណាក់របស់ស្រុកអេស៊ីបដែរណារឿងអីបើចៅផារ៉ោនត្រូវចោះចូលបើជនជាតិមួយនេះអត់មានព្រះការពារធ្លាប់ឮថាដូនតារបស់ពួកគេព្រះរបស់ដូនតាពួកគេជួយគេមែនតែសម្រាប់ពួកគេនេះអត់ផងពួកគេសាមញ្ញអរលោកបងប្អូនដឹងទេរបៀបមួយទៀតដែលយើងអាចនឹងគ្រោះថ្នាក់ក្នុងការប្រើប្រាស់ព្រះនាមរបស់ព្រះអង្គតាមរបៀបអាសាអត់បានការគឺនៅពេលយើងប្រាប់គេថាខ្ញុំក៏ជាគ្រិស្តបរិស័ទដែរខ្ញុំជាអ្នកដែលជឿលើព្រះគ្រីស្ទខ្ញុំមានកាពីទៀតហ៎ខ្ញុំមានកាពីទៀតប៉ុន្តែបើមិត្តភក្តិយើងនោះបបួលយើងប្រព្រឹត្តអំពើបាបយើងទៅមួយគេដែរបើយើងត្រូវកុហកខ្ញុំទុកព្រះកាពីម្លែកសិនបើយើងត្រូវចេះកំហឹងមើលជួយកាន់កាពីឲ្យខ្ញុំវ៉ៃហ្នឹងម្ដងអ្នកដែលអត់ស្គាល់ព្រះអង្គគេរកន្លែងដែលខុសគ្នាព្រះនាមនៃព្រះដ៏ខ្ពង់ខ្ពស់បំផុតនៅក្នុងជីវិតយើងគេរកអត់ឃើញដោយជនជាតិអេស៊ីបរកព្រះរបស់អ៊ីស្រាអែលនៅក្នុងអ៊ីស្រាអែលវាអត់ឃើញពីព្រោះអ៊ីស្រាអែលថ្វាយគំព្រះរបស់អេស៊ីបដូចតែគ្នារស់នៅដូចតែគ្នាសកម្មភាពធ្វើដូចតែគ្នាព្រះអង្គញែកយើងឲ្យក្លាយទៅជាមនុស្សដ៏វិសុទ្ធអេមែនហើយព្រះអង្គចង់បង្ហាញព្រះនាមរបស់ព្រះអង្គកិត្តិនាមរបស់ព្រះអង្គលក្ខណៈរបស់ព្រះអង្គជំនួយដែលមកពីព្រះអង្គនៅក្នុងចំណោមរាជរបស់ព្រះអង្គដើម្បីឲ្យព្រះកិត្តិនាមរបស់ព្រះអង្គត្រូវបានលើកតម្កើងឡើងដើម្បីឲ្យព្រះកិត្តិនាមរបស់ព្រះអង្គត្រូវបានលេចធ្លោអេមែនសូមឲ្យគេស្គាល់យើងជាគ្រិស្តបរិស័ទដែលព្រះនាមរបស់ព្រះអង្គលេចធ្លោនៅក្នុងភ្នែករបស់ពួកគេសូមឲ្យយើងជាគ្រិស្តបរិស័ទពេលដែលអ្នកដតីនៅក្បែរគេថាហ្នឹងហើយម្នាក់ហ្នឹងគាត់ជឿលើព្រះហើយខ្ញុំចាំខ្ញុំឃើញដែរមានពេលមួយគាត់ឈឺគ្មានអ្នកណាមើលគាត់ជាគាត់អធិដ្ឋានឲ្យព្រះគាត់ប្រោះគាត់ឲ្យបានជាមែនព្រះនាមរបស់ព្រះអង្គលេចធ្លោអេមែនអូខ្ញុំចាំពេលហ្នឹងម្នាក់ហ្នឹងឃើញបាក់ទឹកចិត្តមែនទែនហើយក្រោយមកខ្ញុំឃើញគាត់អធិដ្ឋានហើយស្រាប់តែគាត់មានកម្លាំងឡើងវិញស្រាប់តែព្រះអង្គព្រះរបស់គាត់ប្រទានពរការដល់ការងាររបស់គាត់ព្រះនាមរបស់ព្រះអង្គជានាមដែលតត់ឃើញអេមែនឲ្យអ្នកដតីផ្សេងទៀតបានឃើញព្រះអង្គជាព្រះដ៏ខ្ពង់ខ្ពស់បំផុតព្រះអង្គជាព្រះដែលការពារក្នុងជីវិតរបស់យើងអនុញ្ញាតឲ្យព្រះនាមរបស់ព្រះអង្គពីព្រោះនៅពេលដែលយើងនិយាយថាយើងជាគ្រីស្ទបរិស័ទជាអ្នកដែលដើរតាមព្រះគ្រីស្ទសូមឲ្យនាមនេះនាមរបស់ព្រះអង្គនេះដែលនៅជាប់ជាមួយនឹងយើងឲ្យនាមនេះត្រូវបានគេឃើញអេមែនឲ្យនាមមួយនេះជានាមដែលបើកសម្ដែងនៅក្នុងជីវិតរបស់យើងអេមែនឲ្យនាមថាគ្រីស្ទបរិស័ទ
ជានាមនេះជានាមមួយដែលយើងនិយាយថាខ្ញុំអរគុណព្រះអង្គខ្ញុំចង់ស្គាល់ព្រះអង្គថែមទៀតព្រះអង្គបានប្រោះខ្ញុំឲ្យបានជាសះស្បើយព្រះអង្គជួយខ្ញុំឲ្យយកឈ្នះទៅលើស្ថានភាពហិរញ្ញវត្ថុនេះព្រះអង្គជួយខ្ញុំឲ្យយកឈ្នះទៅលើការមិនអត់ឱនទោសមួយនេះព្រះអង្គជួយខ្ញុំឲ្យយកឈ្នះពីអតីតកាលរបស់ខ្ញុំដោយសារនាមយេស៊ូវគ្រីស្ទអេមែន